ជំរាបសួរពុកម៉ែបងប្អូនមកដល់ទៀតហើយវីដេអូថ្ងៃនេះនាំបងប្អូនទៅទស្សនារមណីយដ្ឋានមួយក្បែរភ្នំពេញយើងនេះឯងជិះមកផ្លែតដល់ហើយនៅផ្លូវជាលេខ4យ៉ាងហ្នឹងនោះនៅរមណីយដ្ឋានគេមើលនេះបងប្អូនណែអូនសាណាអូនជាតាមកលេងហើយមានសៃថេងទៀតសៃថេងពាក់ស្ឈុតខ្លាបងប្អូន អូយសំសួនណាស់មើលណែអាយុត្រឹមតែ3ឆ្នាំទេឈរចិត្តគេរត់ដូចអ្នកគេអាយុ5ឆ្នាំអញ្ចឹងហើយរមណីយដ្ឋាននេះដូចវាថាមានថតតែងខ្មែរបុរាណអីទាំងប្រុសទាំងស្រីគេមានជួលសម្លៀកបំពាក់បុរាណគេថតអញ្ចឹងណាហើយមានកន្លែងលេងច្រើនណាសម្រាប់អ្នកចូលចិត្តថតរូបអីមកត្រូវហើយម្ហូបគេអីឆ្ងាញ់ឆ្ងាញ់តម្លៃសមរម្យ អ្នកមិនចង់តាណាឆ្ងាយអីមកលេងចិត្តនេះទៅបរិយាកាសគេដូចឃើញអញ្ចឹងក្នុងវីដេអូអញ្ចឹងណែខ្ញុំនឹងថតឲ្យមើលឃើញទេនេះអានេះចូលមកនឹងកន្លែងចតឡានគេហ្នឹងចតហ្នឹងហើយអង្គុយនៅក្រោមហ្នឹងតូបគេនៅចិត្តហ្នឹងឡើយខ្ញុំនាំបងប្អូនទៅមើលកឹងក្រោមផ្ទះកន្លែងគេថតតែងហើយនៅក្រោមផ្ទះវាហ្នឹងគេមានស្រះទឹកចំត្រីចំដើកទៀត ក្មេងៗសប្បាយណាស់មើលចូលចិត្តមើលត្រីមើលអណ្ដើកដាក់ចំណីដាក់អីឲ្យវាស៊ីអញ្ចឹងណាគេមានលក់ដល់ចំណីអីមកកញ្ចប់1500ហ្នឹងទិញទៅអូនេះពីរអ្នកនេះគេមកថតមកតែងហើយនេះគេតែងហើយហើយគេដើរថតជុំវិញហ្នឹងហឹមហើយសាណានេះអូសាណាជាពិទាចង់ថតតែងដែរ ចេះណាបានតែង ចូលចិត្តណាស់តែងបុរាណ កូនសាណាហ្នឹងគេកូនធីងទាចូលក្នុងហើយសុំតែងដែរមកអ៊ីញេ សបាយហ៎ អត់ដឹងខ្លួនឯងកូនចិនផ្នែកទូចទេទាតែងបុរាណដែរហ្នឹងហើយដល់តែលើអត់បានតែងអត់បានអីក៏នាំគ្នា តាណាបាត់ហើយ មកដាក់ចំណីឲ្យអណ្ដើកឲ្យត្រីអីច្រើនណាស់ក្នុងក្រោមហ្នឹងនេះហើយស្រះគេពណ៌ដូចអត់ថ្លាសោះ ទឹកនឹងល្អក់ ហើយលោកគេមិនតាន់ដូរទឹកអីក៏មិនទេតែមានត្រីច្រើនណាស់បងប្អូនអើយសិតតែកូនត្រីតូចៗល្មម មើលគេអង្គុយចិត្តម៉ែ គេតំតែដាក់ចិញ្ចឹមណាព្រោះរមណីយដ្ឋាននេះដូចជារមណីយដ្ឋានថ្មីដែរមើលទៅនៅជាយពេញយើងទេហើយម្ហូបគេឆ្ងាញ់ឆ្ងាញ់ណាស់មានលក់គ្រប់មុខបរិយាកាសអីស្រឡះទលាយល្វឹងខ្ញុំមកនេះបានពីរដងហើយព្រោះវានៅចិត្តពេញយើងអ្នកមានកូនតូចតូចលក្ខណៈគ្រួសារអីមកលេងនេះអត់ចង់ទៅឆ្ងាយអីស្រួលហ្មងសប្បាយហ្មង ហើយមកលើកមកអត់មានស្រីធីងទេឥឡូវស្រីធីងគេសុំមកដែរដោយសារនៅចិនពេញ នេះបងប្អូននេះបរិយាកាសផ្ទះគេនៅលើទឹកកន្លែងគេថតតែងហើយទូកហ្នឹងគេទុកឲ្យជិះលេងក៏មិនទេក៏អត់ដឹងដែរពីព្រោះឃើញដាក់នៅនឹងយូរហើយហើយឈើគេល្អល្អប្រណិតណាស់ការតុបតែងគេបងប្អូនលក្ខណៈខ្មែរបុរាណយើងហ្មងណាតបមកក៏ឡើងមកលើថត ចូលបរិវេណជុំវិញរមណីយដ្ឋានហ្នឹងនេះផ្លូវច្រកចូលគេមានដើមឈើត្រជាក់មានកញ្ចក់ហើយគេមានដាក់ម៉ូតូជួលអាម៉ូតូអគ្គិសនីម៉ូតូក៏មានឡានក៏មានអញ្ចឹងមិនថាមានកូនកូនសប្បាយណាស់នេះអ្នកក្មេងធំហ្នឹងចេះបើកចេះជិះកង់អីទិញជួលម៉ូតូគេទៅដូចជា20នាទី10000រៀលហ្នឹងហើយហើយអានេះសម្រាប់ អ្នកដែលចូលចិត្តអង្គុយកៅអីតុកយើងអង្គុយនេះទៅបើអ្នកគេចង់អង្គុយលក្ខណៈផ្ទាល់អញ្ចឹងយើងយកអាប្រភេទនេះទៅក៏ចោះចេះទៅហើយដល់ពួកខ្ញុំមានអីខ្ញុំមានក្មេងតូចតូចអញ្ចឹងយើងរកកន្លែងណាដែលមានតងមាន playground អីឲ្យកូនយើងស្រួលលេងសប្បាយអញ្ចឹងយើងយកកញ្ចុះចិត្តហ្នឹងទៅនេះ playground គេមានឲ្យយើងស្រាប់ហឹមមានដង្រឹង មានតុមូលវិលសម្រាប់ឲ្យក្មេងសម្រាប់ឲ្យមនុស្សចាស់គេងលេងអញ្ចឹងទៅក្មេងលេង playground អញ្ចឹងទៅនេះទស្សនភាពផ្លូវចូលគេបងប្អូនអើយមើលនេះមើលគេរៀបចំស្អាតណាស់គេចាក់គូសក្បាច់ដូចនៅប្រាសាទសៀមរាបអញ្ចឹងណានៅខាងសៀមរាបអញ្ចឹងបងប្អូននិយាយទៅរមណីយដ្ឋានហ្នឹងថ្មីហ្មងហើយនៅជាពេញយើងបងប្អូនខ្ញុំចូលចិត្តមកលេងហ្នឹងណាហើយឈ្មោះគេអ្នកភូមិគ្រឹះ កោះស្នេហ៍ហើយកំពុងរៀបចំឯអាហ្នឹងអត់ទាន់រៀបចំហើយទេខ្ញុំថតហ្នឹងគឺថាខ្ញុំមកលើកទី2ហើយ គេឆ្លាក់ជាប់ផ្ទាល់មួយជាងផ្ទះគេនឹងហ្មងនេះកំពុងដេកលាបថ្នាំមិនទាន់ហើយផងនេះមើលស្អាតហើយឃើញចូលមកគឺតាក់ទាញអារម្មណ៍ឲ្យយើងហ្មងហើយក្បាច់ក្បូររៀបចំនេះតាំងឆ្វេងតាំងស្ដាំនឹងខ្លោងទ្វារគេចូលមកហើយបងប្អូននេះចូលមកយើងនឹងឃើញទស្សនីយភាពបែបហ្នឹងនោះមានទេពមច្ឆាកំពុងឆ្លាក់មិនដឹងតន់លាបពណ៌ឲ្យផងនេះស្រស់ស្អាតរស់រវើកហ្មងបងប្អូននេះចម្លាក់គេនេះអូយស្អាតណាស់ទេពមច្ឆានេះចំណែកមួយនេះវិញមិនដឹងជារូបអីទេដូចហនុមាននេះណាចម្លាក់ទឹកដៃក្បាច់ក៏មិនធម្មតាដែរបងប្អូននេះហើយគេរៀបដូចសួនសត្វចឹងផ្លូវចូលគេឥឡូវហ្នឹងគេកំពុងជួសជុលធ្វើច្រើនណាមិនទាន់ហើយអស់ទេហើយមានអាងហែលទឹកអីណាណីទេនេះកន្លែងក្មេងលេងក៏មានកន្លែងកូនក្មេងកន្លែងមនុស្សចាស់ខ្ញុំទៅពីដើមមិនទាន់បានចូលលេងអាងហែលទឹកគេនឹងផងកាលលើកមុនមកអត់ឃើញលើកនេះមកឃើញគេទៅរមណីយដ្ឋាននេះគេអភិវឌ្ឍរហូតហ្មងលក្ខណៈគឺកំពុងធ្វើរញ្ជើងគេអត់ទាន់ផ្សព្វផ្សាយទូលំទូលាយទេតើខ្ញុំនៅចិត្តនឹងខ្ញុំជិះទៅលេងទៅក៏ឃើញថតវីដេអូទុកឲ្យបងប្អូនមើលលេងកម្សាន្តចឹងណាគេណាអត់ចង់ទៅណាឆ្ងាយអីមកចិត្តនឹងទៅនេះគេចុះគេមានច្រើនណាចំហៀងកដាលគៀនអីមានទាំងអស់គេដូចកដើមឈើវាស្អាតហើយគេមានរូបសំណាក់អីណានាង12អីប្អិនព្រំអីណាដល់កប្លែកប្លែកប្រទេសគោនេះបែបស្រុកស្រែតែបុរាណនេះយើងថតហ្នឹងទៅយើងអ្នកសម័យក៏ថតបានដែរតាម style រៀងខ្លួននេះផ្ទះកន្លែងគេចូលថតតែងបុរាណសិតតែទិញសបុតចូលផ្ទះហ្នឹងបងប្អូននេះហើយរួចពីដើរលេងមកហត់ហើយវិលចុះវិលឡើងត្រឡប់មកដាក់ចំណីឲ្យត្រីទិញដើមទៀតហើយចូលចិត្តណាស់ទៅឃើញមានសត្វចិញ្ចឹមចឹងចង់ចំសត្វសបាយដាក់ចំណីអូយទៅដើមគ្នាពីរនាក់3នាក់ម៉ាក់ហ្នឹងបានចំណីពីណាមកមកប្រអងកំប៉ុងពីកំប៉ុងអូចែកគ្នាដាក់ចេះចេះដាក់ឲ្យចាំមើលដើកទៅជាតានោះដាក់ឲ្យចាំមើលថៃអូយអស់ទេហើយអាពួកអស់ហ្នឹងវាដឹងណាតែយើងដាក់ចំណីកន្លែងណាវាមករកតែយើងកន្លែងហ្នឹងឯងចូលថតមួយថ្ងៃវាអត់មករកវិញបន្តិចអូយពីដាក់ចំណីហើយអស់លុយហើយមកផ្សារហើយក៏នាំគ្នាត្រឡប់ឡើងមកលើវិញបងប្អូន ជារថភ្លើងទេ គេមានរថភ្លើងគេសម្រាប់ឲ្យយើងជួលជិះលេងមើលជុំវិញកន្លែងកម្សាន្តនឹងទៀតបងប្អូនមានណាអ៊ំញ៉ាមួយសៃធីងនាំគ្នាឡើងរថភ្លើងជិះដើរលេងចោលអូនសាណាអូនទីតាបាត់ ទៅហើយរថភ្លើងទៅ អូ ហើយ ដើ អូ រ ន លេងជិះ ប មួយមួយមួយជុំពីរជុំគេហ្នឹងដូចម្នាក់10000 ជីរថភ្លើងដល់ពូពូហើយអូយកតែពណ៌លឿងហ្មងនេះពណ៌លឿងដូចអាវម៉ាក់ អូ ញ៉ា គេ ណា ទៀតរថភ្លើងគេនេះជិះបានច្រើនអ្នកណាជិះទៅហើយតើអស់អីអស់ដល់ដល់ម៉ោងហូបបាយហើយនេះចំម៉ោងមកហូបមកហើយហូបជួយជ្រុញស្លមទៅជិះបែបស្រុកស្រែមានមន់ដុតមន់អីតបបន្លែគ្រប់មុខទៅជាលក់ពីបីមុខរបស់គេដែរហ្នឹងណាមន់គេនេះមន់ស្រែរបស់គេមែនណាបងប្អូននេះ បាយសដល់ខ្មែរហើយ បាយមួយឆ្នាំងទៀតគ្នា3 4នាក់ហ្នឹង រុញគេញាក់ និយាយពីថាដើរហត់ថតហត់អីហើយដល់ម៉ោងញ៉ាំបាយហូបបាយឆ្ងាញ់ណាស់បងប្អូននេះហូបគេនេះសែចំសែហ្មងកន្លែងគេល្មមដាក់តុកមូលអញ្ចឹងទៅពវល់ចែកគ្នាញ៉ាំដូចតុកកាអញ្ចឹងសប្បាយដែរណែកំសាន្តដូចនេះអើយក្នុងវីដេអូមានតែប៉ុណ្្នឹងទេបងប្អូន វល់ទៀត ជួបគ្នាវីដេអូក្រោយបើពេញចិត្តជួយ Subscribe ឲ្យម្នាក់មួយផងអរគុណជម្រាបលាបាយបាយ។